ព្រះទិព្វព្រះមេត្តាស្ដាប់ជួយទីមេត្រីបាទសូមស្វាគមន៍មកកាន់ឆានែលរបស់ខ្ញុំបាទទីនេះសំឡេងនៅអត្តបទបាទដកស្រង់ព្រឹត្តិការណ៍ក្តៅក្តៅបាទតកតងនឹងលោកសវណ្ណធិត្រូវបានគេដោះឡែងឲ្យមានសារីភាពឥឡូវនេះត្រូវបានតារាបាទមួយចំនួនក៏បានបង្ហោះសារចូលរួមអបអសាតដែរលោកសវណ្ណធិត្រូវបានត្រូវការបាទដោះឡែងឲ្យមានសារីភាពឡើងវិញ បាទអញ្ចឹងប្រិយមិត្តយើងមកតាមដាននៅអត្តបទបាទដកស្រង់ខ្លីៗមើលថាតើតារារូបណាខ្លះដែលបានបង្ហោះសារបាទជួនពោដល់លោកសវណ្ណនិធិនោះបាទអញ្ចឹងយើងងាកមកមើលអ្នកនាងខាត់សុធីមបាទអ្នកនាងខាត់សុធីមរំភើបចំនួនឪពុកលោកសវណ្ណនិធិក្រោយកូនប្រុសលោកមានសេរីភាពឡើងវិញឯខាងនាងពមីនោះក៏បានបង្ហោះសារបាទព្រមៗផងដែរបាទអញ្ចឹងយើងមកតាមដានលម្អិតដូចទៅ ក្រោយពីមានការជួបផ្សាយបញ្ជាក់ពីការដាស់លែងលោកសវណ្ណនិទ្ធិឲ្យមានសេរីភាពឡើងវិញនោះបានធ្វើឲ្យមហាជនជាច្រើនបានចាចគំលែកនៅក្តីរំភើបក្នុងការចូលរួមអបអរសាទរជាច្រើននៅក្នុងនោះដែរគេឃើញថាតារាបិយហុជជំនាញអ្នកនាងខាត់សុខីក៏បានបង្រាយអារម្មណ៍រំភើបជំនួសក្រុមគ្រួសារលោកសវណ្ណនិទ្ធិនិងបានបង្ហោះសារនៅលើគណនី Facebook ដើរផ្សាយសារទៅកាន់លោកសវណ្ណសុខាដែលជាឪពុករបស់លោកសវណ្ណនិទ្ធិផងដែរ សារនោះអ្នកនាងខាត់សុខីមបានសរសេរយ៉ាងខ្លីថាពេលដឹងថាប្អូនមានសេរីភាពខ្ញុំរំភើបចំនួនលោកពូណាស់បាទប្រិមត្តនេះគឺតាកតនឹងអ្នកនាងខាត់សុខីមក៏បានបង្ហោះសារបាទរំភើបចំនួនឪពុករបស់ខ្លួនយើងងាកមកមើលនីពមីវិញបាទបន្ទាប់ពីតឡការសម្រាប់ຈັດឲ្យលោកសវណ្ណរិទ្ធីមានសេរីភាពឡើងវិញនោះស្រាប់តែនីពមីបានបង្ហោះសារមួយផងដែរថា រំភិញនៅថ្ងៃទី5ខែតុលាឆ្នាំ2020នេះលោកលីសុខាដែរជាប្រធានក្រុមប្រឹក្សាជំនុំជម្រះសាលាដំបូងរាជធានីភ្នំពេញបានប្រកាសសាលក្រមផ្ដំតិទោលោកស )^{v} ន )^{v} ធិអគ្គនាយកសាព័រមេន TVSB ដាក់បន្ទនគីជាចំនួន18ខែតែតោសនេះត្រូវអនុវត្តតាមតែ5ខែ28ថ្ងៃតែបណ្ណោះសាលប៉ុន្មានត្រូវឈួរជាធម្មតា ដូច្នោះមាននេយ្យថាលោកសវណ្ណធិនឹងត្រូវដោះលែងឲ្យមានសេរីភាពឡើងវិញប្រសិនបើគ្មានចាប់បੰដឹងណាផ្សេងទៀតទេក្នុងនោះផងដែរមហាជូនជិះចរើនបានចូលរួមអបអរសាទរផងដែរដែលពិសេសនោះគឺនាយពាក់មី ក៏បានបង្ហោសាដែរថាសូមចូលរួមអបអរសាទរប្អូនប្រុសមានសេរីភាពឡើងវិញហើយបាទប្រិមត្តនេះគឺអតតកតងនឹងតារាសិល្បៈតារាកំ pl ែងអ្នកនាងខាត់សុខីមក៏ដូចជាញិញពមីបានបង្ហោសាអបអរសាទរដែលលោកសវណ្ណនិធីមានសេរីភាពឡើងវិញបាទអរគុណណាស់ប្រិមត្តសម្រាប់ការតាមដានទស្សនានៅអត្ថបទនេះ